សួស្តីបងប្អូនដែលស្រឡាញ់គេដូនតាដែលបានបន្សល់ទុកនៅថ្ងៃនេះខ្ញុំនិងមិត្តម្នាក់ទៀតកាយហេងបានទៅស្វែងរកប្រាសាទបុរាណយើងជាច្រើនរួមទាំងប្រាសាទមួយនេះផងអ្នកភូមិនៅតំបន់នោះហៅប្រាសាទនេះថាប្រាសាទនាមរូបហើយអ្នកខ្លះទៀតហៅថាប្រាសាទនាងមានរូបពាក្យថានាមរូបឬក៏នាងមានរូបមកពីរូបអប្សរានៅជុំវិញថ្មប្រាសាទត្រូវបានគេដាប់បំផ្លាញឬក៏ដាប់យករូបចម្លាក់ក្បាលអស់នៅសល់តែខ្លួនអ្នកភូមិបានឃើញដូចនេះទើបពួកគាត់ហៅប្រាសាទនេះថាប្រាសាទនាងមានរូបឈ្មោះដើមរបស់ប្រាសាទនេះយើងនៅមិនទាន់បានស្គាល់នៅឡើយប្រាសាទនាមរូបឬក៏នាងមានរូបបានកសាងនៅលើទីទួលសុបនិមិត្តមួយដ៏ធំហ៊ុំព័ទ្ធដោយគូទឹកប្រាសាទនេះមានប្រាង្គ3កសាងពីថ្មភក់តម្រៀបជាជួរហើយចំហមុខទៅទិសខាងកើតតែប្រាង្គ2ទៀតបានបាក់រលំឬដួលអស់ទៅហើយនៅសល់តែប្រាង្គកណ្ដាលមួយដែលយើងអាចទៅទស្សនាបានប្រាសាទនាមរូបឬក៏នាងមានរូបបានកសាងក្នុងរាជព្រះបាទសូរ្យាវរ្ម័នទី1នៅដើមសតវត្សទី11ដើម្បីឧទ្ទិសដល់អាទិទេពនៅក្នុងសាសនាហិណ្ឌូយោងតាមសិល្បៈដែលបានឆ្លាក់ជាប់នៅនឹងប្រាសាទនេះគឺកសាងនៅដើមសតវត្សទី11ប្រាសាទនាមរូបឬក៏ប្រាសាទនាងមានរូបស្ថិតនៅភូមិដូនអំឃុំដូនកែវស្រុកពួកខេត្តសៀមរាបដែលមានចម្ងាយប្រហែលជា30ទៅ35គីឡូម៉ែត្រទៅភាគខាងជើងនៃខាងលិចនៃប្រាសាទអង្គរវត្តបាទសូមថ្លែងអំណរអគុណបាទដល់បងប្អូនយើងទាំងអស់បាទដែលបានទស្សនានៅប្រាសាទបុរាណយើងដែលបានបន្សល់ទុកនៅបាទបាទសូមជួយចែករំលែកផងបាទឲ្យកូនខ្មែរយើងបានស្គាល់ពីស្នាដៃដូនតាយើងដែលបានបន្សល់ទុកនៅបាទជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀតបាទបាយបាយ see you next video